និយាយមកខ្ញុំចង់ស្ដាប់ ពេចដែរហ្នឹងណាគេទៅចាំអស់តតែមើលវាថាថ្មីហើយគ្រាន់ថាផុតពីរាជធានីលំពេចមកបដូរពីទីតាំងរាជធានីលំពេចមកទីរាជធានីឧដុង្គហើយគេយកភ្នំឧដុង្គនេះមួយកន្លែងតម្កល់សពរបស់រាជវង្សរបស់អឺស្ដេចដូចនេះបាយកាមេរ៉ាទៅហ្នឹងឯង ហ្នឹងហើយ ដូចដូចចេតីហ្នឹងអីចេតីហ្នឹងអឺជាចេតីរបស់ប្របាទអឺស៊ីស ប វត្ត កស្រាយភ្នំឧដុង្គអ្នកបកស្រាយ ស៊ីសវត្តអឺកើតឡើងនៅឆ្នាំ1919 ចេញមកទៀត គឺរបស់ស្ដេចនេះណែអត់មានកែលម្អឲ្យស្អាតតិចទេណាយើងរៀបចំឲ្យស្អាតឡើងវិញ ឥឡូវតែលែងបាត់ធៀបដើមឡូវកូនបើខ្លួនឯងអត់ដល់មើលពហិធំហ្នឹងមែនរបស់ចាស់ឥឡូវទៅកែទៅមើលបាត់ធៀបចាស់អស់ហើយដល់ឥឡូវអ្នកនេះថាមិនដឹងចឹងទុកដើមមើលវិញទុកបាក់គួបមកកូន យើងរៀបទីធ្លាឲ្យស្អាតទៅហើយនេះដូចនេះនេះយើងរៀបវាឡើងវិញថ្មីឲ្យវារៀង កាគេរៀបមិនតែរៀបតែចឹងតែរៀបរៀបតៃនៅទាំងអង្គរូបវាធំចឹងព្រះអង្គប្រកែធ្លាក់មកក្រោមចឹងទៅគេនេះហើយឥឡូវចេះតែនៅទើសនេះទើសនោះជួលជួល បើយើងមិនកែតម្រូវមិនស្អាតកន្លែងមិនស្អាត ខ្លាំងហ្នឹងខ្លួនឯងមកថាអញ្ចឹងមានខ្លាំងមកហើយដល់ពេលមកប្រាំងប្រាំងថតហើយគេយកដែរថាយកមកមើលភ្នំព្រីគាត់ទៅពហិដើម